បាទសូមអនុញ្ញាតក៏ដូចជាជម្រាបសួរដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាដែលតែងតែនិយមតាមដាននឹងការចែកជូនតម្រុយលេខឆ្នោតវៀតណាមដែលល្អល្អច្បាស់ច្បាស់99%ជាមួយនឹងខ្ញុំបាទជារៀងរាល់ថ្ងៃបាទអញ្ចឹងគឺថាសម្រាប់ថ្ងៃនេះផងដែរគឺយើងបានវិលត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងតម្រុយលេខឆ្នោតសម្រាប់ថ្ងៃទី5ខែ1ឆ្នាំ2021បាទអញ្ចឹងគឺសម្រាប់ថ្ងៃនេះផងដែរគឺខ្ញុំមាននៅលេខដែលល្អល្អសម្រាប់ពូននាំមកចែកជូនដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាទៀតហើយបាទហើយគឺជាលេខដែលខ្ញុំបានគុណគូរយ៉ាងច្បាស់លាស់គឺផ្ចិតផ្ចិតចង់មែនតើសម្រាប់ការគុណគូរដើម្បីយកមកចែកជូនដល់បងប្អូនប្រិយមិត្តទាំងអស់គ្នានៅថ្ងៃហ្នឹងបាទអញ្ចឹងគឺសម្រាប់ការចែកជូននៅតម្រុយលេខឆ្នោតដល់ថ្ងៃនេះគឺខ្ញុំមាន3តម្រុយសម្រាប់ចែកជូនដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាបាទគឺមាន3តម្រុយនេះបាទអញ្ចឹងគឺសម្រាប់នៅតម្រុយទាំង3នេះផងដែរគឺម៉ោងដែលគេចេញលទ្ធផលនោះគឺមានតែ2ពេលទេគឺមានពេលល្ងាចហើយនិងពេលយប់បាទចំពោះនៅពេលល្ងាចគឺគេចេញនៅម៉ោង4:30នាទីល្ងាចហើយចំពោះនៅពេលយប់គឺចេញនៅម៉ោង6:30នាទីយប់បាទអញ្ចឹងគឺសម្រាប់នៅការចែកជូននៅតម្រុយលេខឆ្នោតទាំង3នេះផងដែរគឺពួកម៉ែបងប្អូនទាំងអស់គ្នាអាចយកទៅលេងផ្សងសំណាងបានទាំងពេលល្ងាចទាំងពេលយប់ដូចគ្នាបាទអញ្ចឹងគឺសម្រាប់នៅការចែកជូនតម្រុយគឺពួកម៉ែបងប្អូនអាចជ្រើសរើសយកតម្រុយដែលពេញចិត្តបានគឺសម្រាប់ក្នុងការយកទៅលេងបាទអញ្ចឹងបើសិនជាបងប្អូនគិតថាតម្រុយមួយនោះនឹងអាចថានឹងចាញ់គឺពួកម៉ែបងប្អូនអាចយកបានគឺអាចយកទៅលេងផ្សងសំណាងបានបាទគឺសម្រាប់ប៉ុសគឺបងប្អូនជ្រើសរើសប៉ុសខ្លួនឯងទៅព្រោះខ្ញុំចែកជូននៅតម្រុយឲ្យហើយគឺខ្ញុំចែក4ប៉ុសនឹងតែម្ដងបាទអញ្ចឹងបើសិនជាបងប្អូនគិតថាលេខមួយណាដែលចេញទៅប៉ុស B អីចឹងទៅគឺពួកម៉ែបងប្អូនរើសលេខមួយនោះយកទៅលេងទៅប៉ុស B ទៅបាទអញ្ចឹងគឺសម្រាប់នៅថ្ងៃទី5នឹងផងដែរក៏ខ្ញុំបានជ្រើសរើសនៅសមាជិកបន្ថែមទៀតផងដែរសម្រាប់ការចូលជាសមាជិកតាមក្រុមឆាតបាទអញ្ចឹងបើសិនជាពួកម៉ែបងប្អូនណាដែលមានចំណាប់អារម្មណ៍ចង់ចូលជាសមាជិកតាមក្រុមឆាតជាមួយនឹងខ្ញុំបាទនោះគឺពួកម៉ែបងប្អូនកុំភ្លេចធ្វើតាមលក្ខខណ្ឌទាំង3ដែលខ្ញុំបានដាក់ឲ្យផងបាទអញ្ចឹងបើសម្រាប់ដែរបងប្អូនណាដែលបានធ្វើគ្រប់លក្ខខណ្ឌហើយគឺគាត់នឹងបានចូលជាសមាជិករបស់ខ្ញុំបានហើយព្រោះថាក្រុមការងាររបស់ខាងខ្ញុំនេះគឺគាត់ចាំទៀងទាត់មើលដែរបងប្អូនណាដែលបានធ្វើគ្រប់លក្ខខណ្ឌគឺគាត់នឹងទាញចូលជាសមាជិកតាមក្រុមឆាតតែម្ដងបាទអញ្ចឹងគឺសម្រាប់នៅលក្ខខណ្ឌទី1បាទគឺលក្ខខណ្ឌទី1គឺគ្រាន់តែបងប្អូនប្រិយមិត្តទាំងអស់គ្នាគឺត្រូវតែ share វីដេអូរបស់ខ្ញុំបាទពី YouTube ទៅចូល Facebook ហើយនឹងឆាតបាទអញ្ចឹងគឺសម្រាប់លក្ខខណ្ឌទី1គឺគ្រាន់តែ share ទេបាទហើយបើមានគ្រប់ share ចូល2ម្ដងទៅបាទចូល2មីក្រូទៅបាទអញ្ចឹងគឺបន្តមកលក្ខខណ្ឌទី2គឺគ្រាន់តែបងប្អូនប្រិយមិត្តទាំងអស់គ្នាអ្នកដែលមកថ្មីអ្នកដែលមិនទាន់បានជួយចុច Subscribe គឺជួយចុច Subscribe ឬដាក់សញ្ញាកណ្ដឹងម្ដងមួយផងបាទហើយបន្តមកលក្ខខណ្ឌទី3គឺគ្រាន់តែបងប្អូនប្រិយមិត្តទាំងអស់គ្នាគឺជួយចុច Like ម្ដងមួយទៅសម្រាប់ការចូលជាសមាជិកជាមួយនឹងខ្ញុំបាទបាទអញ្ចឹងគឺសម្រាប់ការធ្វើតាមលក្ខខណ្ឌទាំង3ហ្នឹងបើសិនជាបងប្អូនប្រិយមិត្តគឺបានធ្វើគ្រប់លក្ខខណ្ឌហើយគឺក្រុមការងាររបស់ខាងខ្ញុំហ្នឹងគឺនឹងទៀងទាត់មើលបងប្អូនប្រិយមិត្តទាំងអស់គ្នាដើម្បីទាញចូលជាសមាជិកតាមឆាតហើយបាទអញ្ចឹងគឺសម្រាប់ការចូលតាមឆាតគឺគ្មានឲ្យបងប្អូនប្រិយមិត្តទាំងអស់គ្នាបង់ថ្លៃសេវាឬក៏យកសកុនអីទេបាទគឺខ្ញុំចែកលេខដល់ពួកគាត់គឺអត់យកសកុនឬក៏សេវាអីនោះទេបាទអញ្ចឹងគឺខ្ញុំចែកជូន free free តែម្ដងគឺឲ្យតែបងប្អូនប្រិយមិត្តទាំងអស់គ្នាធ្វើតាមលក្ខខណ្ឌដែលខ្ញុំដាក់ឲ្យទៅគឺនឹងបានចូលហើយបាទអញ្ចឹងគឺសម្រាប់ដែលបងប្អូនដែលបានចូលហើយនោះបាទគឺសម្រាប់ដែលបងប្អូនដែលបានចូលហើយនោះគឺសម្រាប់ដែលលក្ខខណ្ឌបាទជាស្រ័យគឺសម្រាប់តម្រុយដែលគាត់បានចូលកាលពីម្សិលមិញគឺសម្រាប់នៅថ្ងៃទី4គឺគាត់ចូលបានមួយគ្រាប់សម្រាប់លទ្ធផលនៅពេលល្ងាចគឺគាត់ចូលបាននៅលេខ61សម្រាប់នៅប៉ុស A សម្រាប់លទ្ធផលនៅពេលល្ងាចថ្ងៃទី4បាទអញ្ចឹងគឺសម្រាប់លេខ61គឺមានតែប៉ុណ្្នឹងទេបាទគឺសម្រាប់បងប្អូនតាមក្រុមឆាតនៅថ្ងៃហ្នឹងគឺគាត់ចូលបានតែមួយគ្រាប់ទេបាទអញ្ចឹងគឺយើងងាកមកមើលនៃការចែកជូននៅតម្រុយវិញម្ដងបាទអញ្ចឹងគឺថាសម្រាប់នៃការចែកជូនតម្រុយលេខឆ្នោតសម្រាប់ថ្ងៃទី5ខែ1ឆ្នាំ2021គឺខ្ញុំអរបងប្អូនប្រិយមិត្តអរគ្នាបាននៅតម្រុយទី1មុនគេគឺជាលេខ2ខ្ទង់ប៉ុស ABCD បាទអញ្ចឹងគឺថាសម្រាប់នៅខ្ទង់ទី1គឺខ្ញុំអរបងប្អូនប្រិយមិត្តអរគ្នាបាននៅលេខ24ដែលជាខ្ទង់ទី1ហើយនៅខ្ទង់ទី2គឺខ្ញុំអរបងប្អូនទាំងអស់គ្នាបាននៅលេខ85ហើយនៅខ្ទង់ទី3គឺមាននៅលេខ28និងខ្ទង់ទី4គឺខ្ញុំអរបងប្អូនទាំងអស់គ្នានៅលេខ15
bản chứng cứ xâm phạm được cả chạy chun đầm rồi thì mỗi chỉ lấy pi tông phong a b c d cứ xem a bông ổn prime mà chẳng học nè cứ bản bốn cướp xâm phạm giàu từ linh song vân nang và bản tò mà đầm rồi thì pi cứ chỉ lấy pi sạch tông ó bản nâng tông n tông thì mỗi xâm phạm là đầm rồi thì pi cứ xem a bông ổn được học nè là tông sáu bản tà ó hay nâng tông thì pi vẫn cứ xem a bông ổn được học nè là tông sáu sáu ó nâng tông thì bảy cứ miền là lấy học sáu ó bản chân kỹ thuật sản phẩm là đầm rồi thì phí chỉ lấy từ xe tốt ó cứ xem ai bông ôn được ở kia cứ bạn bị cổ bà sản phẩm dọc từ lên sau sản nắng sản phẩm là ngay tìm trắng hai mũi trăm phí phô nó phải mùi bà khi ai dọc từ lên sau sản nhạc bạn chẳng quên là ngay chẳng quên dọc bà nhưng chẳng cứ sản phẩm là đầm rồi thì phí cứ dương bạn chọc mùi thịt hai bông ôn á cứ sản phẩm đầm rồi thì phí nhưng chẳng dương bần to mà đầm rồi thì bấy chỉ lấy thông bê tông phong a b c d bản chân cứ xâm rạp là tôn kỳ môi là đâm rồi thì bấy cứ xem ai bóng ổn phần mà chẳng học nghe cứ mình lấy buôn rõi xa xa phòng phớt đã bản là chức tôn kỳ môi hay nâng tôn kỳ phí cứ xem ai bóng ổn phần mà chẳng học nghe cứ mình lấy trăm rõi khai sập mùi bản chân cứ xâm rạp là ca chạy chun đâm rồi thì bấy cứ xem ai bóng ổn phần mà chẳng học nghe cứ bản phí cớp xâm rạp là lấy bấy tôn bản chân cứ lấy đặt xong chạy chun đo bóng ổn phần mà chẳng học nghe là thằng ai nít cứ mình đập phần ấy và hãy bật sân chữ bông ôn trên mặt ngọt nha sẽ lành bình chất ai dọc cái link sau sân nàng bàn ở group bọc và nhưng chân cứ xâm rạp ca chạy chung đâm rồi nè ngay đi khám cực xong miền tập phần ăn tế hạc xong có xong chung bọc của mai bông ôn trên mặt ngọt nha ở rõ thì tôi tiên miền bán sân nàng lõ sau cục hiệp lõ cực cực nha và chỉ trong cái đoài cực xong cực nâng chung điệp lía là bông ôn trên mặt ngọt nha trong tập phần ăn nâng chục nha nâng đâm rồi lê chân nạp vina là thằng ngay sẽ ai chỉ bần to bần thuộc tiền.